មុនដំបូងដែលចាប់ផ្ដើមហ្នឹងមានមូលហេតុអីដែលយើងអឺបណ្ដាលឲ្យយើងចង់ចិញ្ចឹមកង្កែបហ្នឹងហើយចិញ្ចឹមរហូតបានមកដល់សប្តាហ៍ថ្ងៃហ្នឹង បាទរៀនដំបូងហ្នឹងគឺអាការហ្នឹងគឺខ្ញុំនៅរៀនអញ្ចឹង បាទ មានពេលតនេច្រើនអញ្ចឹងក៏នឹកឃើញពីចិញ្ចឹមការចិញ្ចឹមកែបតែមុនមុនហ្នឹងគឺខ្ញុំក៏ធ្លាប់ចិញ្ចឹមអីផ្សេងដែរដូចជាចិញ្ចឹមបកងដូចជាចិញ្ចឹមខ្យងអីប៉ុន្តែវាអត់ជោគជ័យបង បាទអូ អញ្ចឹងហើយក៏ខ្ញុំងាកមកចាប់អារម្មណ៍ជាមួយនឹងការភ្ញាស់កូនកែប មកបចិញ្ចឹមរបស់ផ្សេងហ្នឹងវាទៅចំណាយដើមច្រើនអញ្ចឹងកង្កែបនេះយើងចំណាយដើមតិច អានេះវាចំណាយដើមតិចទី1ចំណាយដើមតិចទី2វាងាយស្រួលមើលថែជាងសត្វផ្សេងផ្សេងៗដោយសារវាអត់សូវមានជំងឺបង បាទសូមជម្រាបសួរប្រិយមិត្តទូទស្សនិកជនជាទីមេត្រីថ្ងៃនេះដែរគឺយើងបានមកជួបជាមួយនឹងប្អូនប្រុសដែលជាប្រជាកសិករនៅក្នុងការចិញ្ចឹមកង្កែបអញ្ចឹងថ្ងៃនេះដែរគឺយើងចង់បង្ហាញពុកម៉ែបងប្អូនអំពីការចិញ្ចឹមកង្កែបក៏ដូចជាបច្ចេកទេសនៅក្នុងការចិញ្ចឹមកង្កែបតែជាដំបូងក៏យើងចង់សួរនាំគាត់ទាក់ទងទៅនឹងដំណើរដើមទងនៃការចិញ្ចឹមកង្កែបរបស់គាត់ដែរបាទអញ្ចឹងសូមជម្រាបសួរបងប្អូនបាទ ជម្រាបសួរបង បាទអញ្ចឹងអឺថ្ងៃនេះដែរគឺអឺយើងបានមកជួបគ្នាហើយសូមអឺជាដំបូងសូមឲ្យបងប្អូនអឺប្រាប់ឈ្មោះទៅដល់អឺអឺទស្សនិកជនរបស់យើងបាទ បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះផាតវណ្ណេជាកសិករភ្ញាស់កូនកែបនៅខេត្តបាត់ដំបង ហ្នឹងហើយអញ្ចឹងបងប្អូនភ្ញាស់ហ្នឹងអឺចាប់ចាំពីចិញ្ចឹមមកណាបានរយៈពេលប្រហែលឆ្នាំប្រហែលខែហើយដែរ ខ្ញុំចាប់ដើមចិញ្ចឹមរយៈពេល5ឆ្នាំហើយបង 5ឆ្នាំហ្នឹងណា បាទបាទ យើងលក់តកូនទេ បាទលក់កូនពេលខ្លះយើងអាចចិញ្ចឹមសាច់ខ្លះដែរ អលក់ទាំងកូនលក់ទាំងសាច់ចុះ បាទ មេពូជ មេពូជឆ្នាំនេះដូចជាអត់មានផងបង អអត់មានទេដោយសារ បាទ យើងមិន យើង បានអត់មាន ដោយសារយើងទុកតិចដែរបង អទុកតិចដែរណា បាទបាទ ពេលឆ្នាំក្រោយយើងអាចទុក បាទឆ្នាំក្រោយយើងនឹងបរិចបន្ថែមទៀតដោយសារពីមួយឆ្នាំទៅមួយឆ្នាំវាទីផ្សាររបស់យើងគឺវាល្អពីមួយឆ្នាំទៅមួយឆ្នាំអញ្ចឹងយើងកាន់តែបរិចពីមួយឆ្នាំទៅមួយឆ្នាំ បាទបាទ បាទ អញ្ចឹងតាំងអឺដែលមុនដំបូងដែលចាប់ផ្ដើមហ្នឹងមានមូលហេតុអីដែលយើងអឺបណ្ដាលឲ្យយើងចង់ចិញ្ចឹមកង្កែបហ្នឹងហើយចិញ្ចឹមរហូតបានមកដល់សប្តាហ៍ថ្ងៃហ្នឹង បាទរៀនដំបូងហ្នឹងគឺអាការហ្នឹងគឺខ្ញុំនៅរៀនអញ្ចឹង បាទ មានពេលតនេច្រើនអញ្ចឹងក៏នឹកឃើញពីចិញ្ចឹមការចិញ្ចឹមកែបតែមុនមុនហ្នឹងគឺខ្ញុំក៏ធ្លាប់ចិញ្ចឹមអីផ្សេងដែរដូចជាចិញ្ចឹមបកងដូចជាចិញ្ចឹមខ្យងអីប៉ុន្តែវាអត់ជោគជ័យបង បាទអ អញ្ចឹងហើយក៏ខ្ញុំងាកមកចាប់អារម្មណ៍ជាមួយនឹងការភ្ញាស់កូនកែប អអ បាទ អញ្ចឹងអញ្ចឹងបងប្អូនអាចប្រៀបធៀបបានទេថាការចិញ្ចឹមកែបជោគជ័យរបស់បងប្អូនហ្នឹងហើយនឹងការចិញ្ចឹមសត្វពីមុនមកអត់ជោគជ័យដោយសារមូលហេតុអីដោយសារយើងអត់បច្ចេកទេសឬក៏យើងអត់ពេលវេលាឬក៏យ៉ាង និយាយរួមការចិញ្ចឹម ឬក៏វាមានការលំបាកខ្លាំងអាដែលចិញ្ចឹមបកងឬក៏ចិញ្ចឹមអីផ្សេង បាទការចិញ្ចឹមបកងទឹកសាបអីហ្នឹងយើងត្រូវចំណាយដូចជាយើងត្រូវតែចិញ្ចឹមមានស្រះមានអីចឹង អូ បានយើង ចាំបានបាន អាចបានផលច្រើន អូ បាទ ចាំបានន័យថាមកបចិញ្ចឹមរបស់ផ្សេងហ្នឹងវាទៅចំណាយដើមច្រើនអញ្ចឹងកង្កែបនេះយើងចំណាយដើមតិច អានេះវាចំណាយដើមតិចទី1ចំណាយដើមតិចទី2វាងាយស្រួលមើលថែជាងសត្វផ្សេងផ្សេងៗដោយសារវាអត់សូវមានជំងឺបង អូអូអញ្ចឹងចាំបានន័យថាចំណាយដើមតិចហើយវាអត់សូវមានបញ្ហាតែកទេមកមកវាយើងធ្វើ បាទ បាន បាទបាទ អូអូបាទខ្ញុំយល់កន្លែងហ្នឹងអញ្ចឹងអឺអញ្ចឹងចង់ឲ្យបងអូនចែករំលែកបទពិសោធន៍ខ្លះទាក់ទងទៅនឹងការចិញ្ចឹមកង្កែបសម្រាប់ដែលថាបងប្អូនយើងអ្នកដែលថ្មីក៏ទិញយកទៅណា បាទ ទិញយកទៅចិញ្ចឹមអញ្ចឹងអ្នកដែលថ្មីថ្មីអញ្ចឹងជាដំបូងនៅក្នុងការធ្វើទ្រុងអញ្ចឹងណា បាទ ការធ្វើទ្រុងតើគាត់គប្បីធ្វើទ្រុងទំហំបែបណាមានប្រក់ដបូលមានអីបែបណាដែរ បាទបង ដើម្បីឲ្យវាចិញ្ចឹមទៅវាកុំឲ្យវាមានបញ្ហាងាប់អីចឹងណា បាទបាទជាហ៊ានដំបូងគឺបងប្អូនត្រូវជ្រើសរើសទីតាំង អូ បាទ បាទ គឺទីតាំងហ្នឹងមិនត្រូវលិចទឹកហើយនៅចិត្តសំខាន់បំផុតហ្នឹងគឺនៅចិត្តប្រភពទឹក អូជា បាទ ប្រភពទឹក យើងមានប្រភពទឹកគ្រប់គ្រាន់មកនៅពេលដែលយើងចិញ្ចឹមខែប្រាំងដូចជាខែនេះអញ្ចឹង បាទ គឺជាខែអស់ទឹកហើយអញ្ចឹងមកមកគឺវាអត់កន្លែងខ្លះវាអត់មានទឹកអញ្ចឹងបងប្អូនត្រូវតែរកកន្លែងណាដែលមានទឹកផ្គត់ផ្គង់គ្រប់រដូវប្រាំងរដូវវស្សា បាទបាទ បាទអញ្ចឹងកត្តាសំខាន់គឺចំណុចមួយហ្នឹងហើយបន្តមកគឺបងសួរមិញគឺទាក់ទងនឹងជាមួយនឹងការធ្វើទ្រុង បាទបាទធ្វើទ្រុង បាទការធ្វើទ្រុងហ្នឹងគឺជាហ៊ានដំបូងខ្ញុំ ណែនាំបងប្អូនឲ្យចិញ្ចឹមក្នុងតង់ បាទបាទ បាទជៀសវាងដូចជាចិញ្ចឹមអាងស៊ីម៉ង់គឺយើងចំណាយលុយច្រើន អឺ បាទអញ្ចឹង ច្រើន ជាហ៊ានដំបូងភាគច្រើនបងប្អូនគាត់ចុចចង់សាកល្បង បាទបាទ បាទសាកល្បងអញ្ចឹងខ្ញុំណែនាំឲ្យគាត់ចិញ្ចឹមក្នុងតង់បាទដូចជាយើងទិញតង់មកវិសាដេរស្បែកខ្លួនឯងវាចំណាយអស់តិចទេបង បាទ បាទ បាទបាទ គឺអត់ចំណាយច្រើនដូចអាងស៊ីម៉ង់ អញ្ចឹងធ្វើហ្នឹងយើងត្រូវមានដំបូលអីដូចប្អូនអញ្ចឹងហ៎ បាទបាទនេះបង មានដំបូលអញ្ចឹងហ៎ ខាងក្រោយ អញ្ចឹង ក៏យើង ចុះដែលដូចថាកង្កែបឧទាហរណ៍ថាកង្កែប100ក្បាលអីយើងអាចដាក់ទំហំប្រមាណដែរ និយាយរួមសម្រាប់ដង់ស៊ីតេកង្កែបគឺ1ម៉ែត្រការ៉េយើងអាចដាក់ពី80ទៅដល់100ក្បាល អូពី80ទៅ100ក្បាល អា ណា នេះយើងចិញ្ចឹមតាំងពីបងប្អូនយកកូនទៅរហូតដល់ធំ អឺបាទ បាទ បាទអីចង់សួរមួយទៀតតកតងទៅនឹងកង្កែបយើងយកទៅភ្លាមតង់ហ្នឹងយើងធ្វើយើងគួរតែធ្វើឲ្យវាមានទីខ្ពស់ខ្លះហើយមានទីទាបខ្លះឬក៏យើងត្រូវមានកំប្លោកមានដូចថាប្រទេសអាស័យឬក៏បងប្អូនខ្លះគាត់មានដាក់ចំបើងដាក់អីហ្នឹងតើយើងគួរធ្វើបែបណាដើម្បីឲ្យវាល្អដើម្បីយើងយកទៅណា អាហ្នឹងការចិញ្ចឹមគឺវាមានច្រើនប្រភេទបង បាទបាទ ពេលខ្លះបងប្អូនគាត់មើលវីដេអូគេក៏មានអាការដាក់ចំបើង បាទ ដាក់តកួនដាក់កប្លោក បាទបាទ បាទអាហ្នឹងក៏វាជាការចិញ្ចឹមមួយបែបដែរ បាទ ហើយចំពោះខ្ញុំនេះគឺខ្ញុំអត់សូវដាក់កប្លោកដាក់នេះទេដោយសារកប្លោកហ្នឹងវាអាចឲ្យលួយទៅវាស្អុយទឹក អូ បាទអញ្ចឹងយើងអាចដាក់ដូចជាតកួនអីក៏វាល្អជាងកប្លោកដែរ អូ បើសិនតែបើបងប្អូនគាត់ចិញ្ចឹមនៅដូចជាដីគាត់ជីកដូចជាកន្លុះអញ្ចឹងគាត់អាចដាក់កប្លោកបាន អូ បាទ អេប៉ុន្តែខ្ញុំចង់សួរថានៅពេលដែលបងប្អូនយើងគាត់ទិញទៅភ្លាមណាត្រង់យើងគួរតែដាក់ឲ្យរៀបស្មើឬក៏យើងមានទីទួលខ្លះដើម្បីឲ្យវា អូ តូច ចំពោះត្រង់បើសិនជាបងប្អូនធ្វើរៀបស្មើល្អក៏បានដែរនៅពេលដែលយើងដាក់ទឹកទៅវាយើងមិនបាច់ថាដាក់អីឲ្យវាទុំទេ បាទបាទ ប៉ុន្តែបើបងប្អូនឧទាហរណ៍ថាធ្វើជ្រៅមួយខាងឬក៏រាក់មួយខាងអញ្ចឹងអាខាងជ្រៅបងប្អូនត្រូវតែដាក់អីឲ្យវាទុំ អូ ឲ្យវាតោងបាទ មិនបើយើងអត់ដាក់ឲ្យវាទុំវាមិន វាបើសិនជាដាក់អត់ឲ្យវាទុំគឺអង្កែនោះវាគិតតែហែល អូ បាទវាអណ្ដែតខ្លួនហ្មង អូ អញ្ចឹងវាស៊ីចំណីក៏ពិបាកស៊ី អាហ្នឹងហើយអញ្ចឹងបើសិនជាយើងធ្វើអត់មានកន្លែងនិយាយថាទឹកជ្រៅវាអត់មានអីតោងវាអត់ល្អទេណា បាទអត់ល្អ អអអអញ្ចឹងសម្រាប់បងប្អូនយើងដែលគាត់យកទៅភ្លាមគាត់យកទៅណា បាទ ពេលដែលគាត់ឧទាហរណ៍ថាគាត់ទិញកូនទៅទៅដល់គួរតែយកទៅដាក់ក្នុងទ្រុងភ្លាមឬក៏ទៅត្រូវទុកឲ្យវាត្រជាក់ខ្លួនសិនអីចាំប្រឡែង ជាទូទៅបងប្អូននៅពេលដែលយកទៅភ្លាមបងប្អូនគួរតែដាក់នៅក្រៅទ្រុងសិន អូបាទ ព្រោះវាចេញពីឡានភ្លាមគឺវាអាចនឹងអត់សមនឹងអាកាសធាតុទេអញ្ចឹងវាអាចក្តៅវាអាចអីចឹង បាទ បងប្អូនទុកនៅក្រៅទ្រុងសិន បាទបាទ បាទត្រឹម15នាទីអីទៅបងប្អូនចាំប្រឡែង ចាំប្រឡែងវាទៅ បាទ ណា បាទ អ ប្រឡែងចូល ហើយចុះកម្ពស់ទឹកចង់សួរដល់ថាកម្ពស់ទឹកយើងគួរដាក់កម្ពស់ត្រឹមណា កម្ពស់សម្រាប់កូនកែបគឺយើងចង់ដាក់ទឹកជ្រៅក៏បានប៉ុន្តែដូចខ្ញុំនិយាយខាងដើមអញ្ចឹងគឺត្រូវតែមានអីឲ្យវាឡើង អូ ទុំ អូបាទបាទបាទ ប៉ុន្តែបើបងប្អូនអត់មានអីដូចអត់ចង់ដាក់ឲ្យវាទុំអីទេអញ្ចឹងបងប្អូនយើងដាក់ត្រឹមតែកវាបានទេត្រឹមតែមួយឆ្នាំងដៃអីបាន បាទបាទ បាទ អញ្ចឹងនៅពេលដែលគាត់យកទៅអញ្ចឹងនៅពេលដែលគាត់ដាក់ចំណីការចាំណា បាទ នៅពេលដែលគាត់ដាក់ចំណីឧទាហរណ៍ថា500ក្បាលអីគាត់អាចគួរតែដាក់ចំណីមួយពេលប្រហែលខាំដែរ ចំពោះការដាក់ចំណីគឺវាគឺអាស្រ័យលើទំហំអង្កែបហើយនិងចំណីដែរ អូ នៅពេលដែលចំណីតូចគឺគឺអង្កែបវាអង្កែបនៅតូចអញ្ចឹងវាស៊ីតិចទេ អូ បាទអញ្ចឹងកែបកាន់តែធំវាស៊ីកាន់តែធំអាស៊ីកាន់តែច្រើនបាទអញ្ចឹងពេលបងប្អូនយកពីខ្ញុំទៅគឺដាក់ចំណី3លីក្នុង500ក្បាលគឺអាចចន្លោះពី1ខាំកន្លះទៅ2ខាំក្នុងមួយពេល អូអូដបងណាគាត់យកទៅណា បាទ បាទហើយមួយទៀតកង្កែបហ្នឹងយើងមានប្រើថ្នាំឬក៏ដូចជាវ៉ាក់សាំងអីការពារកង្កែបហ្នឹងទេ បើសិនជាសម្រាប់ខ្ញុំគឺអត់បានប្រើវ៉ាក់សាំងអីសម្រាប់ឬក៏វីតាមីនអីទេ អូ បាទគឺយើងដាក់តែនេះលាយជាមួយចំណី គឺដើម្បីការពារកុំឲ្យវាហើមពោះទេបង អញ្ចឹងណាអញ្ចឹងហើយការចិញ្ចឹមកែបហ្នឹងកែបសាច់ហ្នឹងវាអត់មានជំងឺអីច្រើនទេណា វាសម្រាប់កែបវាមានជំងឺខ្លះដែរទី1ហើមពោះទី2លាកស្បែកអីហ្នឹងបង អញ្ចឹងណា គឺបាទតែមានតែ2មុខឬក៏3មុខអីទៅប៉ុណ្្នឹង វាអត់មានបញ្ហាអីច្រើនទេណា បាទបងបាទ បាទបាទអញ្ចឹងតកតងនឹងការចិញ្ចឹមហ្នឹងនៅទូចទូចហ្នឹងយើងដាក់មួយថ្ងៃប៉ុន្មានពេលចំណី សម្រាប់កូនការដែលបងប្អូនយកទៅហ្នឹងគឺអាចដាក់ចន្លោះពី3ពេលទៅ4ពេល 3ទៅ4ពេលណោះ 4ពេលក៏បាន3ពេលក៏បានដែរ បាទ បើសិនជាបងប្អូនគាត់មានពេលទៅនេះចឹងដាក់4ដងទៅ បាទហើយរយៈពេលនៃការដែលយើងចាប់យើងទិញទៅរហូតដល់បានលក់យើងប្រើរយៈពេលប៉ុន្មានខែ យើងប្រើរយៈពេលត្រឹមតែ1ខែកន្លះទៅ2ខែ យើងបានលក់ណា បាទយើងអាចបានខ្នាតកែបបោកឬក៏បងប្អូនទុកដល់2ខែឬក៏2ខែលើសតិចតួចអាហ្នឹងអាចចូលខ្នាត7ឬក៏6 1គីឡូ បាទចុះតកតទៅនឹងការដូរទឹកការដូរទឹកយើងអាចដូរមួយថ្ងៃប៉ុន្មានដងដែរ សម្រាប់ការដូរទឹកបើបងប្អូនគាត់ទំនេរគាត់អាចដូរទឹកមួយថ្ងៃ2ដង ថ្ងៃ2ដង បាទបើបងប្អូនរវល់បាទបាទបើបងប្អូនរវល់អាចដូរពេលព្រឹកក៏បានឬក៏ពេលល្ងាច ពេលល្ងាចក៏បាន ម្ដងចឹងទៅ បាទអញ្ចឹងយើងចូលមកដល់ដូចថាកែបសាច់ហើយយើងហ្នឹងគឺយើងបានព័ត៌មានខ្លះៗអញ្ចឹងយើងអាចចង់ចូលដល់តកតងទៅនឹងមេពូជ បាទ តកតងទៅនឹងការបង្កាត់ចង់ដឹងថាការចិញ្ចឹមមេពូជហ្នឹងវាដូចការចិញ្ចឹមកូនដែរឬក៏យ៉ាងណា យមការចិញ្ចឹមកែវា កែបសាច់ដូចវាដូចចិញ្ចឹមកែបសាច់ដែរឬ បាទដូចគ្នាហ្នឹងហ្មង អញ្ចឹងណា បាទគឺយើងដាក់ចំណីអីដូចគ្នាប៉ុន្តែវមេពូជគឺយើងដាក់ចំណីតែមួយថ្ងៃ2ដងអីបានទេបង បាទបាទ មេពូជហ្នឹងយើងរយៈពេលប្រមាណខែប្រមាណឆ្នាំទៅយើងអាចធ្វើជាមេពូជបាន និយាយរួមយើងចាប់ពីយកទៅចិញ្ចឹមហ្នឹងគឺរយៈពេល10ខែទៅ1ឆ្នាំ 10ខែទៅ1ឆ្នាំណា បាទអាចយើងអាចបង្កាត់បានហ្នឹងវាពងវាចាស់ល្មមយើងអាចបង្កាត់បាន បាទអញ្ចឹងតកតងទៅនឹងការបង្កាត់អញ្ចឹងតើយើងបង្កាត់យើងត្រូវមានឬថារៀបចំទ្រង់ដើម្បីបង្កាត់ហ្នឹងយើងត្រូវរៀបចំបែបណាដែរ បាទចំពោះទ្រង់សម្រាប់បង្កាត់កែបគឺវាយើងធ្វើស្តៀងទៅនឹងការចិញ្ចឹមសាច់ដែរទេ បាទ ប៉ុន្តែយើងត្រូវលើកកម្ពស់វាកម្ពស់តង់ហ្នឹង បាទ អាចចូលពីទឹកកន្លះអីទៅដើម្បីយើងដាក់ទឹកត្រឹមមួយទឹកអីទៅដើម្បីយើងបង្កាត់កែបទៅកូនក្អុកវាញាស់មកវាទឹកច្រើនអញ្ចឹង បាទ បាទអញ្ចឹងហើយកម្ពស់ទឹកយើងដាក់ប្រហែលប៉ុន្មាន ប្រហែលជា8ហ៊ុនទៅមួយទឹកអីទៅ បាទអាខាងជ្រៅយើងអាចមួយទឹកទៅអាខ្ពស់នេះទៅឬអាច8ទឹកអី ចុះដល់មេមួយយើងអាចបង្កាត់បានប្រហែលជាប្រមាណកូនដែរតាមប្រមាណ បើពងវាចាស់ល្អវាញាស់ល្អអាចបានពីខ្ទង់300ទៅ500ដែរ 300ទៅ500កូនណាច្រើនដែរណា បាទបាទច្រើនដែរ អញ្ចឹងសម្រាប់ការភ្ញាស់ហ្នឹងយើងភ្ញាស់បានពេញមួយឆ្នាំឬក៏យើងមានខែមានរដូវវា សម្រាប់ការភ្ញាស់គឺវាអត់បានពេញមួយឆ្នាំទេបង បាទយើងអាចចន្លោះពីបង្កាត់ចន្លោះពីពាក់កណ្ដាលខែ2អាហ្នឹងពាក់កណ្ដាលខែ2ហ្នឹងក៏វានៅចុះតិចខ្លះក៏វាអត់សូវធ្លាក់ពងដែរបងអញ្ចឹងតចាប់ពីខែ3ឬក៏ពាក់កណ្ដាលខែ3មកអាហ្នឹងកូនកែបយើងមេពូយើងវាធ្លាក់ពងវាញាស់បានល្អ បាទ ចុះមិនបានតដល់ខែ2ខែ3បានយើងភ្ញាស់បានហើយចុះក្រោមខែហ្នឹងវាមិនវា វា អត់ពងឬ ទី1អាកាសធាតុវាត្រជាក់ទី2វាអស់ពងវាក្រាំងដូចជាលក្ខណៈអង្កែបក្រាំងចឹង អញ្ចឹងយើងបង្កាត់បានមិនបានពេញមួយឆ្នាំទេ បាទបងបាទ អញ្ចឹងបានន័យថាកូនរបស់យើងឬក៏អង្កែបសាច់របស់យើងអត់ពេញមួយឆ្នាំ អត់ពេញមួយឆ្នាំទេបង វាមានលក្ខណៈខុសពីមន់ទេណា បាទបាទបាទ បាទបាទហើយអញ្ចឹងតកតងទៅនឹងការបង្កាត់ភ្ញាស់ហ្នឹងរយៈពេលបានប្រហែលថ្ងៃទៅវាចាប់ផ្ដើមដកដៃដកជើង ចំពោះដកដៃដកជើងអាចខ្ទង់ពី17ថ្ងៃទៅ20ថ្ងៃអីចាប់ផ្ដើមដោះជើងក្រោយ 17ថ្ងៃទៅ20ថ្ងៃ បាទបាទ ហើយបានប្រហែលថ្ងៃទៅវាចាញ់ជាកូនកែបវាចាញ់ទៅជាកូនកែប ចំពោះ ពូមុនដំបូងវាចេញមកជាកូនក្អុកហ្នឹងមែនទេ បាទបាទជាកូនក្អុកទេដំបូងជាកូនក្អុកទេ បាទ បាទ អញ្ចឹងសម្រាប់វានៅពេលវាវិវត្តពីកូនក្អប់មកវាអាចដោះជើងក្រោយជើងមុខតបមកវាចាប់ផ្ដើមជំរុះកតុយវាបាទអញ្ចឹងវាអាចដាច់កតុយអញ្ចឹងវាវិវត្តទៅជាកូនកង្កែបហើយបាទបាទ បាទបាទ អញ្ចឹងខ្ទង់រយៈពេលអាចជា30ថ្ងៃបង30ថ្ងៃគឺវាវិវត្តទៅជាកូនកែបហើយ បាទ បាទបាទ អញ្ចឹងអឺជាចុងក្រោយដែរចង់ឲ្យប្អូនអឺបញ្ជាក់ទៅទស្សនិកជនដែរអ្នកដែលថ្មីថ្មីដែលគាត់ចង់ចាំណា បាទបង បាទអឺចង់បញ្ជាក់ថាអឺបើសិនជាគាត់នៅខ្លាចអញ្ចឹងណា បាទបាទ ខ្លាចថាចិញ្ចឹមទៅវាអត់មានទីផ្សារចិញ្ចឹមទៅខ្លាចលោវាអត់កើតអត់ចេះបច្ចេកទេសអញ្ចឹងណា បាទ អញ្ចឹងតើប្អូនអាចជួយគាត់បានទេឬក៏ប្អូនមានពាក្យពេចន៍អីចុងក្រោយដើម្បីផ្ញើជូនទៅដល់ពុកម៉ែបងប្អូនយើងណា បាទបាទសម្រាប់បងប្អូនដែលគាត់ចង់សាកល្បងចិញ្ចឹមកែបបាទគឺសំខាន់នៅលើខ្លួនយើងទេបងប្អូនបាទគឺសំខាន់គឺយើងហ៊ានសាកល្បងយើងអាចយល់ដឹងពីវាបានច្រើនបាទ ចែកទេសអីអាចសាកសួរបងប្អូនបាន បាទបាទអាចសាកសួរខ្ញុំបានគឺខ្ញុំអាចប្រាប់ពីរបៀបចិញ្ចឹមរបៀបភ្ញាស់កូននិយាយរួមបងប្អូនមានចម្ងល់អីទាក់ទងនឹងជាមួយនឹងការចិញ្ចឹមកែបការភ្ញាស់កែបអីបងប្អូនអាចទំនាក់ទំនងមកកាន់ខាងខ្ញុំបានខ្ញុំនឹងរៀបរាប់ប្រាប់បងប្អូនតាមដំណើរដើមតូនតាមនឹង បាទបាទហ្នឹងអញ្ចឹងអញ្ចឹងវីដេអូនេះគឺយើងមិនគ្រាន់តែថាពណ៌នាឬក៏បកស្រាយនៅបច្ចេកទេសឬក៏ទាក់ទងទៅនឹងបញ្ហាការចិញ្ចឹមកែបខ្លះខ្លះមិនបានទាំងអស់ទេ បាទបាទ ហ្នឹងហើយអញ្ចឹងអឺក៏សូមអរគុណដល់បងប្រុសណាបាទដែលបានបញ្ជាក់ឬក៏បង្ហាញអំពីបច្ចេកទេសមួយចំនួនទៅនឹងការចិញ្ចឹមកែបអញ្ចឹងសង្ឃឹមថាអឺឱកាសក្រោយនឹងបានជួបបងអូនហើយនឹងនិយាយលម្អិតទៅទៅនឹងការចិញ្ចឹមកកានេះទៀតណា បាទបងបាទ ហ្នឹងហើយអញ្ចឹងប្រិមិត្តទស្សនិកជនគឺអឺកិច្ចសម្ភាសរវាងខ្ញុំបាទជាមួយនឹងបងប្រុសទាក់ទងទៅនឹងការចិញ្ចឹមកង្កែបគឺសូម slash តែប៉ុណ្ណេះហើយនឹងយើងនឹងជួបគ្នានៅវីដេអូក្រោយទាក់ទងទៅនឹងការចិញ្ចឹមកង្កែបឬក៏ចិញ្ចឹមអ្វីផ្សេងៗទៀតទាក់ទងទៅនឹងកសិកម្មអញ្ចឹងសូមអរគុណសូមជម្រាបលា បាទ